នេះគឺជាសហគមន៍នេសាទកំពង់សាមគ្គីជាកន្លែងដ៏ល្អបំផុតសម្រាប់សម្រាកពិភពនឿយហត់អមជាមួយនឹងទេសភាពដើមកោងកាងនិងសមុទ្រដ៏ធំល្វឹងល្វើយដែលមានទីតាំងស្ថិតនៅមិនឆ្ងាយពីក្រុងកំពតសហគមន៍នេសាទកំពង់សាមគ្គីគឺជាកន្លែងទេសចរធម្មជាតិបែបសហគមន៍មួយដែលមានទេសភាពស្អាតប្លែកនិងមានសម្បូរទៅដោយធនធានធម្មជាតិសត្វស្លាបត្រីសត្វសមុទ្រនិងដើមកោងកាងជាច្រើនដែលបានដុះនៅមាត់ព្រែករហូតទៅដល់មាត់សមុទ្រនិយាយទៅ
ពីខាងក្រៅព្រោះ app 192គឺផ្ដល់នៅទំនុកចិត្តតម្លៃសមរម្យសន្សំពេលវេលាបានច្រើនកាត់បន្ថយការ stress នៅក្នុងការទិញអីវ៉ាន់ពីខាងក្រៅព្រោះ app 192ដែលចង់មកលេងនៅទីនេះទាំងអស់គ្នានឹងហើយបើសិនជាអ្នកគ្នាចូលចិត្តវីដេអូនេះកុំភ្លេចជួយ like ហើយនិង share វីដេអូនេះឲ្យបានច្រើនផងអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយជម្រាបលា